Lok Zinedine Zidane ban thveu ka banhan ba ka doy che tumlie pi ku prochein da svat svaing bomphot robas kwat neu leu ti lien ba dai ni keu che samnu muoy dai suo chen pi mot robas kelakor Lionel Messi neu knong kamvithi muoy robas krom hon Adidas virya barah robas krom chmreu che barang haoy ning virya barah robas krom chmreu che Argentina ba keu kelakor Lionel Messi pu kwat ban nat chuk khnie neu knong kamvithi muoy robas krom hon Adidas dai mien riyak pe ning rohot dol teu 29 niti neu leu ba channel YouTube chang samrap neak tang pi ba ko trou ban ke ha ta suo khnie teu veng teu mao ឬក៏ Wack Q&A ហ្នឹងណានៅក្នុងកម្មវិធីរបស់ Adidas នៅលើ channel YouTube ហើយបាទកីឡាករ Lionel Messi ក៏បានសួរទៅលើលោក Zinedine Zidane ដែលធ្វើឲ្យអ្នកសារព័ត៌មានចាប់អារម្មណ៍ខ្លាំងមែនទែនបាទ Messi ក៏បានសួរទៅលោក Zidane ថាតើកីឡាករណាដែលលោកពិបាកគេហៅថាទប់ទល់បំផុតនៅលើទីលានឬក៏ស្វិតស្វាញឬក៏គេហៅថាសមោលអន្ទូលតាមប្រាណហ្នឹងឯងបាទងាកទៅឆ្វេងបាត់ឆ្វេងងាកទៅស្ដាំបាត់ស្ដាំបាទក្នុងនោះលោក Zinedine Zidane ដែលជាបាទគេហៅថាម្ចាស់ពានរង្វាន់ដល់ក្នុងឆ្នាំ1996ហ្នឹងគាត់លើកយកកីឡាករចំនួន 2 រូបបាទនៅជំនាន់ដែលលោកលេងណាបាទទី1គឺអតីតវីរៈបរៈរបស់ក្រុមAC Milanនិងក្រុមជម្រើសជាតិអ៊ីតាលីគឺលោកបាប៉ាប្លូម៉ាល់ដានីបាទលោក Zinedine ថាដល់លោក Maldini នេះគឺជាមនុស្សវ័យឆ្លាតនៅលើទីលានឬក៏យើងនិយាយថាIQខ្ពស់តែម្ដងបាទមួយទៀតគឺជាមិត្តរួមសញ្ជាតិរបស់លោកដែលធ្លាប់គេថាលើកពានវ World Cup ជាមួយគ្នានឹងបាទគឺលោកតូរ៉ាំបាទថាលោកតូរ៉ាំនេះអ្នកណាដែលបានលេងប៉ះជាមួយតូរ៉ាំគឺដឹងថាឈឺខ្លួនដេកមិនលក់នោះទេមែនតើសម្រាប់លោកតូរ៉ាំគឺគាត់បាទធ្លាប់លេងបាទទាំងជាមួយនឹងលោក Zinedine Zidane ហើយក៏ធ្លាប់លេងជាមួយនឹងកីឡាករLionel Messi ដែរការដែលគាត់នៅក្រុមរៀនបុត IC Barcelona ហើយឡើងជាមួយមេស៊ីនឹងគឺបានចំនួន2រដូវកាលទៅទៀតយ៉ាងណាមិញបាទយើងមកដកស្រង់សម្ដីដើមដែលកីឡាករLionel Messi វិញយ៉ាងដូចឆេះថាកីឡាករដែលពិបាកទប់ទល់បំផុតនោះគឺលោកប៉ាប្លូម៉ាល់ដានីព្រោះថាគាត់គឺវ័យឆ្លាតខ្លាំងមែនទែននៅលើទីលានហើយតូរ៉ាំក៏មិនខុសគ្នាប្រហែលដែរគឺកាន់តែពិបាកជាងប៉ាប្លូម៉ាល់ដានីទៅទៀតពេលគាត់លេងជាមួយអ្នកក្នុងក្រុមតែមួយអ្នកច្បាស់ណាស់គឺនឹងសប្បាយចិត្តប៉ុន្តែប្រសិនប
កបទសម្ភាសន៍មួយបាទតាក់ទងជាមួយនឹងកីឡាករដែលគាត់ប្របាក់បាត់អបប្របាក់លេងតទល់ជាមួយណាបាទនោះគឺកីឡាករប៉ាប្លូម៉ាហ្វីអូដែលបច្ចុប្បន្នកំពុងតែលេងឲ្យក្រុមម៉ាឡូកាហើយការជំនន់ដែលលេងប៉ះជាមួយនឹងកីឡាករលីនម៉ាស៊ីហ្នឹងគឺកាលពីឆ្នាំ2017បាទកាលនោះគឺកីឡាករប៉ាប្លូម៉ាហ្វីអូគឺគាត់កំពុងតែលេងជាមួយនឹងក្រុមជីរ៉ូណាអញ្ចឹងតាក់ទងជាមួយនឹងបាទកីឡាករលីនម៉ាស៊ីក៏គាត់បានឆ្លើយប្រាប់ភាសាព័ត៌មានមួយយ៉ាងដូចនេះថាកីឡាករប៉ាប្លូម៉ាហ្វីអូនៅក្រុមជីរ៉ូណាគឺជាកីឡាករដែលប្របាក់បំផុតនឹងលេងសាហាវបំផុតខ្ញុំមិនដែលត្អូញត្អែទេហើយខ្ញុំគិតថាការប៉ះទង្គិចគ្នាវាគឺជាផ្នែកមួយនៃការប្រកួតតែប៉ុណ្ណោះគូបញ្ជាក់ផងដែរថាកាលនោះគឺបាសេឡូណាបានយកឈ្នះទៅលើជីរូណាក្នុងលទ្ធផល 3-0 កាលពីឆ្នាំ2017ប៉ុន្តែសម្រាប់កីឡាករបាប៉ាប៉ូឡូបាម៉ាហ្វីអូគឺគាត់បានបិទកីឡាករលីអានមេស៊ីចិត្តឆឹងតែម្ដងមិនឲ្យធ្វើចលនាបាសរួចនោះទេបាទអរគុណបងប្អូនមកសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមេនគុណបាល់ស៊ីបាទពីក្រុមការងារ Crown Sport យើងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចុះឈ្មោះជាមួយនឹង FIFA 22បាទតាមរយៈខ្ញុំបាទអមេនគុណបាល់ស៊ីអាចធ្វើការទំនាក់ទំនងមក Telegram ដែលខ្ញុំបាទបានដាក់នៅ Description ក៏ដូចជានៅក្នុង Comment នៃវីដេអូនេះដាក់ស្រួលទំនុកចិត្ត 100%